នឹងចែករំលែកបងប្អូនពីវិធីលេបមុខឲ្យសភ្លឺរលោងសម្រាប់ការពារកម្ដៅថ្ងៃនិងបំបត្តិមុនបានលឿនរូបមន្តនេះមិនត្រឹមតែអាចការពារមុខរបស់បងប្អូនពីពន្លឺព្រះអាទិត្យបានប៉ុណ្ណោះទេតែថែមទាំងជួយធ្វើឲ្យស្បែកសភ្លឺថ្លាបំបត្តិស្នាមមុននិងផ្ដល់សំណើមដល់ស្បែករបស់បងប្អូនតាមបែបធម្មជាតិទៀតផងរូបមន្តនេះប្រើបានទាំងបុរសនិងស្ត្រីហើយប្រើបានទាំងស្បែកស្ងួតនិងស្បែកខ្លាញ់តោះទៅមើលគ្រឿងផ្សំអ្វីខ្លះដែលយើងត្រូវការគ្រឿងផ្សំដែលយើងត្រូវការនោះគឺលេម្រះសម្រាប់ប្រើពេលថ្ងៃ BB and CC cream ឬអាចហៅម្យ៉ាងទៀតថាលេប៉េងប៉ោះនិងចុងក្រោយបងប្អូនត្រូវការសេរ៉ូមបំបត្តិមុន Snow Girl ដំបូងដាក់លេម្រះមួយថ្លង់ប្រហែល1ស្លាបព្រាកាហ្វេលេម្រះជួយឲ្យស្បែកភ្លឺថ្លាកាត់បន្ថយមុនស្នាមអុចខ្មៅស្នាមជ្រីជ្រួញស្នាមមុនជួយឲ្យស្បែកដែលខ្មៅស្រអាប់ត្រឡប់មកជាភ្លឺថ្លាឡើងវិញវាក៏ជួយកម្ចាត់ស្បែកខ្លាញ់ការពារស្បែកពីពន្លឺព្រះអាទិត្យនិងជួយបិទបាំងស្នាមអុចខ្មៅស្នាមជ្រីជ្រួញហើយវាមាន SPF 50 PA បូកបន្ទាប់មកដាក់លេប៉េងប៉ោះមួយកញ្ចប់ប្រហែល2ស្លាបព្រាកាហ្វេលេប៉េងប៉ោះពិតជាល្អសម្រាប់ធ្វើឲ្យស្បែករបស់បងប្អូនភ្លឺរលោងចុងក្រោយបងប្អូនត្រូវដាក់សេរ៉ូមបំបត្តិមុនប្រហែល2ស្លាបព្រាកាហ្វេសេរ៉ូមបំបត្តិមុន Snow Girl អាចជួយបំបត្តិបញ្ហាមុនទាំងអស់រួមមានកាត់បន្ថយការស្ទះរនញើសកាត់បន្ថយការកើតមុននិងកាត់បន្ថយការប្រមូលផ្ដុំបាក់តេរីជាមួយនឹងរូបមន្តដែលគ្មានជាតិខ្លាញ់ដែលសម្បូរទៅដោយជាតិស័ង្កសី BHA និង AHA ដែលជាមូលហេតុដែលវាអាចកាត់បន្ថយស្នាមអុចខ្មៅនិងស្នាមមុនក៏បញ្ចូលគ្នាឲ្យបានសព្វល្អបងប្អូនអាចដាក់វានៅក្នុងខ្លោងហើយទុកប្រើប្រាស់បានរហូតដល់ទៅ2ខែលាបវានៅលើផ្ទៃមុខបន្ទាប់ពីលាងសម្អាតមុខរួចវានឹងធ្វើឲ្យស្បែករបស់បងប្អូនទន់និងភ្លឺជាងមុនបានភ្លាមប្រើលេការពារកម្ដៅថ្ងៃនេះគ្រប់ពេលដែលបងប្អូនចង់ប្រើជាពិសេសពេលបងប្អូនចេញទៅក្រៅតាមរយៈការប្រើរូបមន្តនេះជាប្រចាំបងប្អូននឹងទទួលបានស្បែកដែលសភ្លឺថ្លាស្បែកដែលគ្មានមុនគ្មានស្នាមនិងជួយឲ្យស្បែកសខ្ចីតាមបែបធម្មជាតិសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតបាយបាយ